បាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងភ្ជាប់ទូរស័ព្ទទៅអាដាមសុកអេសានដែលជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាដើម្បីចង់ដឹងប្រតិកម្មរបស់លោកចំពោះអ្វីដែលលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកបានថ្លែងនៅថ្ងៃនេះបាទខ្ញុំបាទសូមជម្រាបសួរអាដាមសុកអេសានបាទ បាទអាដាមអាដាមប្រហែលជាបានជ្រាបហើយថ្ងៃនេះឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកបានធ្វើសេចក្តីថ្លែងការណ៍មួយហើយខ្ញុំបាទបានចាប់អារម្មណ៍នៅក្នុងការបើកសេចក្តីថ្លែងការណ៍របស់លោកវីលៀមហើយនឹងលោកបានប្រើប្រាស់ថាគាត់លោកភ្នាក់ផ្អើលណាស់ដែលប្រទេសកម្ពុជាបានជ្រើសរើសយកភាសាដែលមិនមែនជាភាសាការទូតក្នុងការដែលវាយប្រហារមកលើសហរដ្ឋអាមេរិកហើយគាត់នឹងសូមនិយាយក្នុងថ្ងៃនេះគឺសូមនិយាយជា ភាសាការទូតថ្លៃថ្នូរតើអាដាមមានប្រតិកម្មបែបណាដែរដែលប្រទេសមួយចោទថាប្រទេសកម្ពុជាបានប្រើប្រាស់សម្ដីមិនស័ក្តិសមជាសម្ដីអ្នកការទូតនឹងបាទខ្ញុំយល់ថានេះជាការយល់ឃើញជាអនុម័តរបស់លោកទូតនៅសហរដ្ឋអាមេរិកប្រចាំនៅប្រទេសជាតិកម្ពុជាតែប៉ុណ្ណោះខ្ញុំយល់ថា គ្មានការចោទប្រកាន់ណាមួយទៅលើសហរដ្ឋអាមេរិកក្រៅពីសម្ដីរបស់លោកកឹមសុខាមានដំណើរប៉ះដឹកសម្ដីលោកកឹមសុខាបានទេហើយខ្ញុំយល់ថាការពិតនៅជាការពិតដែរទេឥឡូវកឹមសុខាបាននិយាយហើយអ្នកណាក៏ឮតែតាមវីដេអូឃ្លីបដែលផ្សាយតាម CBN ដែលចាក់ផ្សាយហោហែមកយើងឃើញថាតើសហរដ្ឋអាមេរិកមានផែនការដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជាដែរឬអត់ បញ្ហាសំខាន់គឺលើការពិតត្រង់កន្លែងនេះហើយតើសហរដ្ឋអាមេរិកមានជួលសាស្ត្រាចារ្យពីសាកលវិទ្យាល័យ Washington DC និងជួលសាស្ត្រាចារ្យល្បីឈ្មោះពីសាកលវិទ្យាល័យ Montreal ប្រទេសកាណាដាមកឲ្យដឹកនាំកម្មសិក្សារៀបចំផែនការឲ្យកម្មសិក្សាដើម្បីផ្ដួលរំលំយកម៉ូដែលតាមប្រទេសយូហ្គោស្លាវីប្រទេសសេបីដែលផ្ដួលរំលំ Slobodan Milosevic ដែរទេអានឹងវាជាបញ្ហាអញ្ចឹងយើងយល់ថាតើកម្មសខាងនិយាយខុសឬកម្មសខាងនិយាយត្រូវអានឹងសពឲ្យលោកទូតពយល់ជាពលរដ្ឋកម្ពុជាឲ្យបានជ្រាបផងហើយសម្ដេចតែជួនសែនលោកបាននិយាយតែតាមពាក្យកម្មសខាផ្សព្វផ្សាយនោះទេបាទមិនបានចោទប្រកាន់ព្រោះកម្មសខាងនិយាយថាអាមេរិករដ្ឋាភិបាលអាមេរិកក៏ហៅជើញគាត់តាំងពីឆ្នាំ 90 ឲ្យមកមួយឆ្នាំម្ដងឲ្យលុយទៅដើម្បីកើនថាមពលផ្សាយរបស់វិទ្យុ 105 មេហូហើយអញ្ចឹងយើងឃើញហើយហើយមានយកយុវជនគណៈបកសង្គ្រោះជាតិយកទៅបណ្ដុះបណ្ដាលនៅតៃវ៉ាន់ដើម្បីយកមកដែលសង្កាផ្ដួលរំលំប្រធានយើងនៃបកជុងហេនៅកូរ៉េខាងត្បូងហើយមានយកមកចំនួនយុវជននឹងទៅបង្ហាត់នៅ ประเทศอินโดนีเซียที่ว่าสมทาสมอยลูกตูนก็ไปยัวทาแล้วมีการในนั้นแต่กรรมการนี้เองไงไอ้บทามเมียนทามเมียนแต่บทาอัดหรืออัดเตอร์นั้นมีนานาตาตอเรียนไอ้ยังจริงๆจังนะ ไอ้ดอมเมื่อเป้เด็กชมสัมผัสมนุษย์มวยจำนวนเนี่ยนโยบายมวยจำนวนแตะตรงแต่หนึ่งประสาทระบบลูกกำศขานี่เออมันเนี่ยมวยจำนวนบานชลายท่าตาการดาลกนักปะประชัง រៀនសូត្រយុទ្ធសាស្ត្រដើម្បីធ្វើយ៉ាងម៉េចផ្ដួលរំលំដៃគូម្ខាងទៀតដែលកំពុងតែគ្រប់គ្រងរដ្ឋាភិបាលហ្នឹងគឺជារឿងធម្មតាគឺជាទួលនីតិរបស់គណៈបកប្រឆាំងនៅប្រទេសណាក៏ដោយប្រទេសណាដែរតើអាដាមគិតយ៉ាងម៉េចដែរនៅពេលដែលការដែលពិគួតប្រជែងការបោះឆ្នោតតែងតែទៅពឹងសងខាងគ្រប់ភាគីតែងតែទៅពឹងបរទេសឬមួយពឹងខាងណាគ្រប់សពបានយ៉ាងដើម្បីឲ្យឈ្នះគូប្រកួតនៅមុនពេលបោះឆ្នោតនេះបើតាមសារដ
ើម្បីធ្វើយ៉ាងណាដើម្បីផ្ដួលគូប្រកួតមកខាងទៀតដែរតើហេតុអីក៏គណៈបកកម្ពុជាប្រជាជនកម្ពុជាធ្វើបានហើយមិនរាប់ថាអង្គើក្បត់ជាតិតែគណៈបកមកខាងទៀតរាប់ថាអង្គើក្បត់ជាតិដែរដល់ខ្ញុំយល់ថានេះជាការចោទប្រកាន់មួយហើយណាអញ្ចឹងខ្ញុំយល់ថាលោកជុនច័ន្ទបុត្រលោកខ្ញុំមិនដឹងថាការពិតយ៉ាងណាទេក៏ប៉ុន្តែខ្ញុំយល់ថាគ្មានការងារតាក់ទងទៅដល់អ៊ីស្រាអែលណាមកចូលការងារទីក្នុងរបបកម្ពុជាទេយើងអនុវត្តទៅតាមរបបប្រជាធិបតេយ្យសេរីពហុបកការបោះឆ្នោតយើងរៀបចំដោយមានអញ្ញាក្រដាលមួយដែលហៅថាកោជបរៀបចំដោយ
អព្យាក្រឹតឯករាជ្យរបស់ខ្លួនតាមទូនីតិភារកិច្ចដែលបានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់ស្តីពីការរៀបចំនៃការប្រព្រឹត្តទៅរបស់កោជបដូច្នេះការលៀបពណ៌ថាទៅពឹងបរទេសខាងនេះខាងនោះខ្ញុំយល់ថាមិនមែនជាការប្រទេសក្រំជាការលៀបពណ៌ទេក៏ប៉ុន្តែរឿងថារដ្ឋអាមេរិកដែលថារដ្ឋថាវិបាលថារដ្ឋអាមេរិកទៅឆ្នាំតាំងពីឆ្នាំ1993មកអាហ្នឹងគឺថាកម្មសខាគាត់បង្ហាញគាត់យកមោទនភាពរបស់គាត់គាត់ថាគាត់អត់មាននឹកឃើញខែងការអីទាំងអស់ក៏ប៉ុន្តែថារដ្ឋអាមេរិកថារដ្ឋវិបាលអាមេរិកហៅគាត់ទៅបង្រៀនតាំងពីឆ្នាំ1993ក្នុងមួយឆ្នាំម្ដងហើយបន្ទាប់មកទៀតគឺថាឲ្យគាត់យកតាមម៉ូដែលប្រទេសយូហ្គោស្លាវីនិងប្រទេសសេប៊ីដែលដួលរំលំស្លូបូដានមូលេសូវិចនៅប្រទេសសេប៊ីនោះអាហ្នឹងវាអញ្ចឹងឥឡូវមានពីណាចេញថាមានតកម្មខាអ្នកថាហ្នឹងបាទអញ្ចឹងខ្ញុំយល់ថាបើសិនណាជាអាមេរិកថាមិនមែនទេអាហ្នឹងអាមេរិកបដិសេធទៅវាចប់បាត់ទៅហើយមានស្អីបាទឥឡូវយើងប៉ាយើងលោកកុងសខាវិញច្បាប់ចង់បានប៉តប្រតិកម្មរបស់អាដាមចំពោះប្រសាសន៍របស់លោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកវិញបន្ទាប់ពីបានសេចក្តីថ្លែងការណ៍គាត់បន្តិចមកគាត់មានបញ្ជីការងាររបស់សហរដ្ឋអាមេរិកដែលជួយឧបត្ថម្ភដល់ប្រទេសកម្ពុជាមានការអនុញ្ញាតឲ្យមានការនាំចេញសម្ភារបំពាក់ទៅកាន់ទីផ្សារសហរដ្ឋអាមេរិកមានការជួសជុលវត្ថុបុរាណប្រាសាទបុរាណនៅប្រទេសកម្ពុជាមានការផ្ដល់ការងារធ្វើដល់ពលករអីជាដើមហើយគាត់បាននិយាយថាអ្វីដែលប្រទេសកម្ពុជាធ្វើនេះគឺធ្វើឲ្យខូចប្រយោជន៍ដល់ប្រទេសកម្ពុជាទៅវិញទេដែលរករឿងផ្នែកការទូតទៅលើសហរដ្ឋអាមេរិកអាដាមមានប្រតិកម្មបែបណាដែរចំណុចនេះបើនិយាយលើពិភពលោកគ្មានអ្នកជឿទេកម្ពុជាជាប្រទេសតូចមួយស្មើនឹងកូនក្មេងមិនអាចទៅវាយមនុស្សចាស់ដែលជាសហរដ្ឋអាមេរិកមហាយក្សបានទេអញ្ចឹងទេគឺថាអាមេរិកបានសុខសប្បាយមានសុខមង្គលហើយគឺថាសុំធ្វើមិនឲ្យប្រទេសតូចៗបានសុខផងតែប៉ុណ្្នឹងទេបាទហើយខ្ញុំយល់ថាគុណប្រយោជន៍ទាំងអស់ដែលបានពីស្នាមដៃសហរដ្ឋអាមេរិកជួយដោយបានរៀបរាប់អំពីមិញអានឹងជាគុណសម្បត្តិសហរដ្ឋអាមេរិកដែលជាជនកម្ពុជាសូមថ្លែងអំណរគុណក៏ប៉ុន្តែมันអាចយកគុណសម្បត្តិនឹងយកមកលុបនៅអតីតគុណវិបត្តិមួយចំនួនដែលលុបដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាក៏កោកកាយតាំងពីជំនាន់សម្តេចសីហនុតាំងពីឆ្នាំ1955រហូតមកនោះទេអានឹងវាអញ្ចឹងអានឹងសូមជម្រាបថាបែងចែកឲ្យដាច់រវាងគុណសម្បត្តិនិងគុណវិបត្តិបាទអាដាមខ្ញុំមុននេះបន្តិចនេះខ្ញុំបានសម្ភាសអាដាមសុនឆៃដែលជាតំណាងរបស់គណៈបកសង្គ្រោះជាតិដែលលោកមានប្រសាសន៍ថាគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកសង្គ្រោះជាតិនឹងសម្រេចថានឹងចូលរួមក្នុងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះអាដាមសុនឆៃក៏បានលើកឡើងថាលោកសង្ឃឹមថាស្ថានភាពពីពេលនេះតទៅនឹងអាចនឹងធូរស្បើយឡើងវិញជាបាត់ចង់បានប្រតិកម្មរបស់អាដាមពីចំណុចតើអាដាមគិតថាស្ថានភាពអាចនឹងធូរស្បើយដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិនឹងអាចចូលរួមបោះឆ្នោតបានដោយស្រួលបួលទេហើយតើស្ថានភាពទំនាក់ទំនងរវាងប្រទេសកម្ពុជាហើយនិងសហរដ្ឋអាមេរិកនឹងអាចនឹងស្រាលទៅពេលនៅពេលដែលពេលនេះហាក់ដូចជាតឹងដល់ទីបំផុតហើយអាដាមខ្ញុំយល់ថាអាដាមសុនឆៃគាត់និយាយតាមការយល់ឃើញរបស់គាត់អញ្ចឹងគឺថាបច្ចុប្បន្ននេះគឺគណៈបកសង្គ្រោះជាតិនៅតែធ្វើដំណើរការសកម្មភាពតាមក្របខ័ណ្ឌនៃច្បាប់ស្តីពីគណៈបកនយោបាយដដែលទេមិនទាន់មាននរណាលោកគាត់ឬរំលាយគាត់ចោលទេអញ្ចឹងបើសិនណាជាគាត់នៅឋិតទេរហូតដល់ថ្ងៃបោះឆ្នោតអានឹងជាសិទ្ធិសម្រេចរបស់គាត់ចង់ចូលរួមបោះឆ្នោតឬមិនចង់ចូលអានឹងគ្មានអំណាចជ្រៀតជ្រែកឬមួយបង្ខិតបង្ខំឬមួយទៀតសង្កត់ដោយប្រការណាមួយទេបាទអានឹងដូចជាម្សិលមិញគឺថាលោកជំទាវមូសុខូក្នុងនាមជាអនុប្រធានគណៈបកគាត់ថាគាត់មិនចូលរួមទេឥឡូវត្រង់ថ្ងៃនេះអាយដំសុនឆៃគាត់ថាគាត់ចូលរួមនឹងខ្ញុំមិនយល់ដែរថាតើកប៉ាល់ CNRP នឹងវាកំពុងវិញគឺយ៉ាងម៉េចបាននិយាយពីអ្នកខុសគ្នាទាំងពីរអញ្ចឹងបាទអានឹងចំណុចទី1ហើយខ្ញុំយល់ថាគាត់ចូលក៏ជាការល្អគាត់មិនចូលក៏វាមានបញ្ហាអីប្រទេសកម្ពុជានៅតែអនុវត្តទៅតាមរបបប្រជាធិបតេយ្យសេរីពហុបកប្រដែលសូមជម្រាបថាបច្ចុប្បន្ននេះមានគណៈបកជាង40គណៈបកដែលបានចុះបញ្ជីត្រឹមត្រូវ
តាមគោលការណ៍ច្បាប់ស្តីពីគណៈបកនយោបាយហើយគេក៏អាចនឹងឈរឈ្មោះប្រកួតប្រជែងនេះដោយច្រើនគណៈបកដែរអញ្ចឹងហើយអនុហើយជាលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយដែលកម្ពុជានឹងបានអនុវត្តជាង20ឆ្នាំមកហើយមិនមែនអត់គណៈបកណាមួយហើយគណៈបកដទៃត្រូវស្លាប់ទាំងអស់នោះទេបាទហើយក៏លទ្ធិប្រជាធិបតេយ្យមិនស្លាប់ដោយសារទៅតាមគណៈបកណាមួយដែលត្រូវរំលាយចោលពីបទល្មើសច្បាប់នោះដែរបាទចំណុចទី2ធំចំពោះតំណែងតំណងកម្ពុជាអាមេរិកនេះខ្ញុំយល់ថានយោបាយការបរទេសរបស់គណៈបកប្រជាជនកម្ពុជាដែលប្រែក្លាយទៅជាកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនេះគឺថាស្វាគមន៍ប្រទេសបណ្ដាប្រទេសនៅលើពិភពលោកទាំងអស់នឹងចុះតែជាមិត្តភក្តិរបស់កម្ពុជាដោយលើមូលដ្ឋានគោរព